ជួបគ្រូសាស្ត្រថ្មីម្ដងទៀតហើយចា។ អញ្ចឹងតើកូនកូនសុខសប្បាយតែទេ? ចា អញ្ចឹងគ្រូក៏នៅតែជឿជាក់ថាកូនកូនប្រកបជាសុខសប្បាយធម្មតាទេណា ព្រោះគ្រូបានរៀននៅផ្ទះចា។ ចឹងអ្នកគ្រូសូមណែនាំខ្លួនសាជាថ្មីណា អ្នកគ្រូមានឈ្មោះថាអ្នកគ្រូលឹមសាវេត ជាគ្រូថ្នាក់ទី5នៃសាលាបែបធីអន្តរជាតិចា។ អញ្ចឹងកូនតែតែដឹងណា មុននឹងយើងបន្តទៅដល់មេរៀនថ្មីមួយៗ គឺយើងតែងតែមាននៅកិច្ចការផ្ទះដែលគ្រូលោកគ្រូអ្នកគ្រូបានដាក់ឲ្យកូនកាលពីសប្តាហ៍មុន ឬក៏ពីថ្ងៃមុន។ អញ្ចឹងសូមកូនលើកយកសៀវភៅកិច្ចការផ្ទះឡើងទាំងអស់គ្នាណា ដើម្បីធ្វើដំណើរកិច្ចការផ្ទះជាមួយនឹងគ្រូទាំងអស់គ្នាចា។ បាទ ចំពោះមើលមកក្តារខៀនចា កុំណែកិច្ចការផ្ទះចូលបានស្មានផលដកចំនួនទស្សភាគចា។ អញ្ចឹងកូនបានរៀនរួចហើយកាលពីថ្ងៃសៅរ៍ដែរចា។ អញ្ចឹងអក្សរង876.59ដក677.94ចា ច647.70ដក359.84 ឆ785.64ដក626.34 ច999.9ដក879.75ចា។ អញ្ចឹងគូនដឹងទេថា មុននឹងយើងធ្វើការបានស្មានផលដកឬក៏ផលបូកចំនួនទស្សភាគ យើងត្រូវធ្វើអ្វីជាមុនសិនចា? អ្វីក៏ចា គឺយើងត្រូវធ្វើការបង្កត់ចំនួននោះជាមុនសិន ឲ្យវាទៅជាចំនួនគុណ ហើយទៅធ្វើប្រមាណវិធីដកវិធីបន្តចា។ អញ្ចឹងគូនមើលប្រមាណវិធី អញ្ចឹង876.59ណា អ្នកគ្រូបង្កត់ទៅបាន870ចុចចំនួនណា877ណា ដោយសារគេនេះនៅផ្នែកទស្សភាគភាគ10របស់យើងហ្នឹង គឺលេខ5ទីត្រូវមកកត់ឡើងចា។ នេះដូចគ្នាគឺ677.94 អ្នកគ្រូបង្កត់បាន600ចុចបន្ទុក678ចា។ បន្ទាប់មកគឺធ្វើប្រមាណដកទៅ គឺយើងឃើញចម្លើយ199ចា។ អក្សរច647.70 បង្កត់ទៅបាន648 359.84 បង្កត់ទៅបាន360ចា។ ដល់ពេលដែលបង្កត់រួចហើយ គឺយើងធ្វើប្រមាណវិធីដកទៅបាន298 ឆ785.64 បង្កត់បាន286 626.34 បង្កត់ទៅបាន626ដដែលចា។ អញ្ចឹងតមកគឺយើងធ្វើប្រមាណវិធីដកទៅ ឃើញថាបានចំនួន160 ចូល999.9ណា បង្កត់ទៅបាន1000 879.75 បង្កត់ទៅបាន880ចា។ បន្ទាប់មកគឺយើងធ្វើប្រមាណវិធីដកទៅ ឃើញចម្លើយ120ចា។ ចិត្តចំណែកការផ្ទះរបស់អ្នកគ្រូក៏បានរួចរាល់ហើយ។ អញ្ចឹងតើចម្លើយកិច្ចការផ្ទះរបស់កូនកូនដូចកំណែដូចនៅកំណែកិច្ចការផ្ទះរបស់អ្នកគ្រូបានបង្ហាញនេះទេចា? អញ្ចឹងបើសិនជាមានកន្លែងណាខុសពីកំណែកិច្ចការផ្ទះ សូមកូនយកមកកែឡើងវិញណា ដោយប្រើវិក្រហមចា។ អញ្ចឹងអ្នកគ្រូក៏សូមរំលឹកទៅមេរៀនចាស់យើងបន្តិចណា។ អញ្ចឹងកូនតើកាលពីសប្តាហ៍មុននេះ សំទោសណា កាលពីថ្ងៃសៅរ៍ តើកូនបានរៀនមេរៀនអ្វីណានៅពេលគណិតវិទ្យារបស់យើងហ្នឹង? កូនរៀនអ្វីដែរចា? អញ្ចឹងកូនរៀនមេរៀនអីគេកូនចា? គឺវិធី សំទោសណា គឺការប៉ាន់ស្មានផលដកចំនួនទស្សភាគ។ អញ្ចឹងតើកូនអាចប្រាប់អ្នកគ្រូបានទេ តើដើម្បីប៉ាន់ស្មានផលដកចំនួនទស្សភាគ តើកូនត្រូវធ្វើអ្វីជាមុនសិនចា? អញ្ចឹងសូមឆ្លើយទាំងអស់គ្នាចា។ ត្រឹមត្រូវណា គឺយើងត្រូវធ្វើការបង្កត់ចំនួននោះជាមុនសិន ទៅធ្វើការដកចំនួននោះចា។ អញ្ចឹងអ្នកគ្រូមានសំណួរមួយសួរទៅកាន់ទាំងអស់គ្នាណា តើដើម្បីគណនាលេខបានរហ័ស ឬក៏គិតលេខបានរហ័ស តើយើងត្រូវប្រើឧបករណ៍អ្វីកូនដឹងអត់ចា? អញ្ចឹងកូនមើលឧបករណ៍ទាំងអស់គ្នាណាចា។ នេះ អញ្ចឹងដើម្បីគណនាលេខបានរហ័ស គឺយើងត្រូវប្រើឧបករណ៍គឺម៉ាស៊ីនគិតលេខចា។ អញ្ចឹងថ្ងៃនេះយើងនឹងទៅសិក្សាបន្តនៅចំណុចមួយទៀត គឺការប្រើម៉ាស៊ីនគិតលេខដើម្បីគណនាផលដកចំនួនទស្សភាគចា។ អញ្ចឹងយើងទៅសិក្សាចំណងជើងទាំងអស់គ្នាចា។ គណិតវិទ្យាទំព័រទី61 Math page 61មេរៀនទី9 lesson 9វិធីបូកវិធីដកចំនួនទសភាគ decimal addition of សំទោសណា decimal addition and subtraction។ ចាចំណុចទី8ការប្រើម៉ាស៊ីនគិតលេខដើម្បីគណនាផលដកចំនួនទសភាគ using calculator to calculate decimal difference។ ចាអញ្ចឹងបន្ទាប់ពីយើងអានចំណងជើងមេរៀនរួចមកយើងមកសិក្សាខ្លឹមសារមេរៀនទាំងអស់គ្នា។ចាអញ្ចឹងខ្លឹមសារមេរៀនរបស់យើងហ្នឹងគឺមាននៅក្នុងសៀវភៅគុំវិស័យ5នៅទំព័រទី61ចាឥឡូវយើងមើលមកតែគ្នាទាំងអស់គ្នាណាគណនាផលដកខាងក្រោមចាអញ្ចឹងគេមានរបស់លេខគឺ70 74.09ដកនឹង0.75ចានេះគឺវិធីប្រើរបស់គេអញ្ចឹងកូនមើលជាមួយនឹងគ្រូតែម្ដងណាចាដំបូងគឺនៅលើកាព្យរបស់យើងក៏ជំរាបពាក្យ AC ឬក៏ពាក្យ on អញ្ចឹងកន្លែងហ្នឹងគឺបញ្ជាក់ថាយើងចុចបើកម៉ាស៊ីនគិតលេខរបស់យើងហ្នឹងណាចាអញ្ចឹងបន្ទាប់ពីចុចបើកវារួចហើយនេះណាវិធីប្រើដំបូងគឺយើងចុចបើក on ឬក៏ C តមកដើម្បីឲ្យម៉ាស៊ីនហ្នឹងវាដំណើរការចាបន្ទាប់ពីម៉ាស៊ីនដំណើរការហើយគឺយើងចុចលេខដែលយើងត្រូវការនេះតែម្ដងអញ្ចឹងគឺយើងចុច74ចានេះណា74ចុច09តមកទៀតគឺសញ្ញាដកចាដក0.75ចាបន្ទាប់មកគឺយើងទៅចុចសញ្ញាស្មើដើម្បីមើលចម្លើយរបស់វាចាអញ្ចឹងគឺបន្ទាប់ពីយើងធ្វើបែបហ្នឹងហើយគឺវានឹងចេញចម្លើយនៅលើអេក្រង់របស់ម៉ាស៊ីនគិតលេខរបស់យើងណានេះចម្លើយនេះគឺបង្ហាញនៅលើអេក្រង់នៃម៉ាស៊ីនគិតលេខរបស់យើងចាអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅសិក្សាពីគន្លឹះជាបន្តទៅណាចាសិក្សាពីគន្លឹះ1ប្រើដាក់ពាក្យជាកិរិយាសព្ទបង្កប់ឲ្យធ្វើតាមឧទាហរណ៍ការប្រើម៉ាស៊ីនគិតលេខដើម្បីគណនាផលដក2ម៉ាស៊ីនផ្នែកវិជ្ជានាមគ្រឿងចក្រគ្រឿងយន្តឧទាហរណ៍ម៉ាស៊ីនគិតលេខ3គណនាផ្នែកវិជ្ជានាមដំណើររាប់ឲ្យដឹងចំនួនពិតប្រាកដឧទាហរណ៍នារីគណនាផលបូកចំនួនទសភាគ4បង្ហាញដាក់ពាក្យកិរិយាសព្ទធ្វើឲ្យឃើញបង្រៀនឧទាហរណ៍អ្នកគ្រូបង្រៀនសិស្សពីរបៀបប្រើម៉ាស៊ីនគិតលេខ5សញ្ញាថាវិជ្ជានាមសេចក្តីសម្គាល់ការចំណាំឧទាហរណ៍ចំនួនទសភាគមានសញ្ញាចុចចាអញ្ចឹងបន្ទាប់ពីកូនបានសិក្សាពីគន្លឹះពីមកអ្នកគ្រូនឹងនាំទាំងអស់គ្នាទៅសិក្សាបន្តទៀតនៅលំហាត់អនុវត្តចាតោះឥឡូវយើងមកមើលលំហាត់អនុវត្តលំហាត់អនុវត្តគណនាផលដកដោយប្រើម៉ាស៊ីនគិតលេខចាក0.87ដក0.65ខ0.9ដក0.65ក95.87ដក3.37ខ635.65ដក9.99ង70.07ដក69.51ច89.12ដក52.30ចាឥឡូវកូនទាំងអស់គ្នាយកម៉ាស៊ីនគិតលេខឬក៏កាស៊ីយ៉ូនៅក្បែរដៃមកគណនាទាំងអស់គ្នាណាអ្នកគ្រូក៏គណនាដែរចាតក0.87ដកនឹង0.65ស្មើចា0.22ខ0.9ដក0.65ស្មើ0.25ក95.87ដក3.37ស្មើ92.5ខ 135.65ដក9.99ស្មើ625.66ង70.07ដក69.51ស្មើ0.56ចុងក្រោយទៅច89.12ដក52.30ស្មើ36.82ចាអញ្ចឹងកូនទាំងអស់គ្នាមិញយើងបានដឹងពីរបៀបប្រើម៉ាស៊ីនគិតលេខដល់អត់ចាអញ្ចឹងកូនអាចជិះប្រើទាំងអស់គ្នាហើយនេះគឺជាចម្លើយរបស់អ្នកគ្រូបន្ទាប់ពីអ្នកគ្រូប្រើម៉ាស៊ីនគិតលេខមួយនេះដើម្បីគេគណនាចម្លើយរបស់វាអញ្ចឹងណាកូនទាំងអស់គ្នាក៏ប្រហែលជាធ្វើបានត្រឹមត្រូវនៅគ្រូដែរព្រោះយើងប្រើម៉ាស៊ីនគិតលេខដូចគ្នាណាចាអញ្ចឹងបន្ទាប់ពីយើងមានលំហាត់អនុវត្តរួចមកគឺអ្នកគ្រូក៏នៅមានលំហាត់ពង្រឹងចំណេះដឹងបន្តទៀតដល់អ្នកគ្នាណាអញ្ចឹងលំហាត់ពង្រឹងចំណេះដឹងតើចំនួន1907.98ជាចម្លើយរបស់របស់លេខមួយណាណារវាងរបស់លេខទាំង3នេះចាអញ្ចឹងក៏1999.09ដកនឹង16.11ខ1999.09ដកនឹង91.11ក1999.90ដក91.11ចាអញ្ចឹងកូនគិតមួយនាទីណារកចម្លើយនេះថាតើវាជាចម្លើយរបស់លេខមួយណារវាង3ខាងក្រោមនេះគិតបន្តិចមកចាអញ្ចឹងបន្ទាប់ពីនេះគ្រូទុកពេលអស់នាទីក៏ទីកូនបានប្រើតាមម៉ាស៊ីនគិតលេខដើម្បីរកចម្លើយវាបានមែនទេចាអញ្ចឹងទាំងអស់គ្នាដឹងថាចម្លើយត្រឹមត្រូវគឺចម្លើយមួយណាចាអញ្ចឹងចម្លើយត្រឹមត្រូវរបស់លេខ1907សំទោស1907.98គឺចម្លើយអក្សរខណាចាអញ្ចឹងកូនអត់ត្រឹមត្រូវនឹងគ្រូដែរចាអញ្ចឹងបន្ទាប់ពីលំហាត់ពង្រឹងចំណេះដឹងវិញមកអ្នកគ្រូក៏មានជាកិច្ចការផ្ទះណាដើម្បីឲ្យកូនទាំងអស់គ្នាបានធ្វើនៅផ្ទះមកតិចមេចឹងរបស់យើងចាតោះឥឡូវយើងមកមើលកិច្ចការផ្ទះរបស់យើងកិច្ចការផ្ទះចូលបំពេញផលដកក្នុងប្រអប់ចាក34.10ដក20.32ខ88.96ដក40.83ក285.85ដក153.82ចាអញ្ចឹងលំហាត់នេះដែរដោយសារយើងរៀនអំពីការប្រើម៉ាស៊ីនគិតលេខដើម្បីគណនាផលដកចំនួនទស្សនភាពនេះចាអញ្ចឹងលំហាត់នេះគេប្រាប់យើងទេប៉ុន្តែកូនត្រូវប្រើម៉ាស៊ីនគិតលេខដើម្បីគណនារកចម្លើយរបស់វាចាអញ្ចឹងការបង្រៀនរបស់អ្នកគ្រូថ្ងៃនេះក៏មកដល់ទីបញ្ចប់ប៉ុន្តែអ្នកគ្រូក៏មានបណ្ដាំផ្ញើខ្លះៗដល់កូនទាំងអស់គ្នាណាចាអញ្ចឹងដោយសារតែជំងឺ Covid គឺនៅមាននៅឡើយចាអញ្ចឹងពេលកូនចេញទៅណាមកណាគឺត្រូវពាក់ម៉ាស់ហើយនឹងធ្វើការសម្អាតចាដៃឲ្យបានញឹកជាមួយនឹងសាប៊ូឬអាល់កុលឬក៏ចែលចាអញ្ចឹងសូមអរគុណសូមជម្រាបលា។